ប្រយ័ត្នច្រឡំណាបងប្អូនឃើញតែពណ៌ដូចគ្នាតែអត់មានគុណភាពដូចគ្នាណាបងប្អូនបាទប្រយ័ត្នឲ្យមែនទេបងប្អូនបាទជាងខាងយើងគឺដែកក្រាស់ក្រាស់បែបនេះបងប្អូនបាទប្រយ័ត្នច្រឡំណាបងប្អូនហើយឃើញពណ៌នេះឃើញពណ៌កញ្ចែបែបនេះខ្ញុំគិតថាគុណភាពដូចគ្នាបងប្អូនមើលច្បាស់ថាចេញទៅពីខាងជាងយើងឬក៏អត់អញ្ចឹងណាបងប្អូនបាទបាទនេះបងអាតេសម្រាប់ចាំម៉ាស៊ីនយើងបាទនេះបានបាញ់ថ្នាំហើយមួយហើយបងនៅនេះទៀតបាទនេះអាតេសម្រាប់ចាំម៉ាស៊ីនរបស់យើងបាទដែកក្រាស់ក្រាស់មុំមុំបាទដែកខ្មៅបងប្អូនបងប្អូនដឹងស្រាប់ហើយបាទដែកខ្មៅគឺដែកក្រាស់ក្រាស់បងហើយនេះខាងនេះយើងបាញ់ថ្នាំហើយមួយបាទនេះថតឲ្យបងប្រុសមើលសិនបាទសម្រាប់បងប្អូនដែលចង់បានអាចតាក់ទងមកខាងជាងយើងបានបាទដែកក្រាស់ក្រាស់មុំមុំជាពិសេសនេះកង់ថ្មីបងប្អូនបាទកង់ថ្មីពីរគ្រាប់បាទអែមបាទនេះដៃដៃមុំមុំបែបនេះបងប្អូនសម្រាប់បងប្អូនដែលចង់បានបាទអាចតាក់ទងខាងជាងយើងបានបាទនេះអែមណាស់បងប្អូនហើយនេះសម្រាប់កញ្ចែបូមទឹករបស់យើងក៏តឡើងច្រើនណាស់ដែរបងប្អូន ដែកក្រាស់ក្រាស់មុំមុំបូមខ្លាំងខ្លាំងបងប្អូននឹកឃើញដល់ជាងខាងមង្គលបុរីមិនគេបងប្អូនបាទនៅភូមិតាឡំចុងស្រុកមង្គលបុរីខេត្តទីមានជ័យបងប្អូនអាចមកមើលផ្ទាល់បានឬក៏ទិញកំងតាមអនឡាញក៏បានបងប្អូនយើងដាក់ផ្ញើតាមក្រុមហ៊ុនវិរៈបន្ថែមទៅបានណាបងប្អូនបាទខាងនេះខាងផ្នែកពីទឹកកន្លះខាងនោះខាងផ្នែកពីទឹកបងប្អូនបាទនេះយើងបាញ់ថ្នាំទៅតែបាញ់ថ្នាំហើយបងប្អូនអែមណាស់បងប្អូនបាទហើយជាងយើងនៅខាងនោះច្រើនអ្នកមែនទែនបងប្អូនធ្វើច្រើនបាទដើម្បីបំពេញតម្រូវការអតិជនអញ្ចឹងណាបងប្អូនបាទនេះផ្នែកខាងជាងតឡើងបាទចាប់បញ្ចូលកែបាទផ្នែកដងឡាបឃើញទេបងប្អូនជារៀងរាល់ថ្ងៃគឺជាងយើងមកមានញឹកបែបនេះបងប្អូនបើសិនជាបងប្អូនត្រូវការបាទបូមទឹកដែកក្រាស់ក្រាស់បូមខាងខាងបាទអាចតាក់ទងមកខាងជាងយើងបានបាទទីតាំងជាងនៅក្នុងភូមិតាឡំចុងមង្គលបុរីខេត្តបន្ទាយមានជ័យបាទតានេះជូនថាបូមខ្លាំងដែកក្រាស់ក្រាស់បងប្អូនអាយុការប្រើប្រាស់បានយូរបងនេះបងប្អូនមើលបដាងពីរគ្រាប់មុំមុំបែបនេះបាទសម្រាប់ឈុតវិស័យពីរទឹករបស់យើងបាទអែមណាស់បងប្អូនយើងមានចាប់ពីខ្លាំងមួយទឹកកន្លះពីរទឹកពីរទឹកកន្លះបងប្អូនហើយខាងនេះ នេះជាប្រភេទដងតបងដងតបើយើងមាន1ម៉ែត្រ2ម៉ែត្រ3ម៉ែត្រ4ម៉ែត្រសរុបទៅយើងតមកបាន8ម៉ែត្រដែរបងប្អូនបាទហើយយើងដងតនឹងស្រាប់ហើយបងប្អូនយើងមានកលេមួយកលៈទៀតសរុបទៅយើងបានកលេពីរកលៈបាទខាងនោះខាងផ្នែកនេះឈុតរឹតតែពៀនបាទឈុតរឹតតែពៀនរបស់យើងនេះគឺតឡើងច្រើនឈុតបែបនេះបងប្អូនអែមអែមណាស់បងប្អូនមុំមុំដែកក្រាស់ក្រាស់បងប្អូនឃើញគេលក់តាមទីផ្សារទូទៅគេថាដូចគ្នាអត់មែនបងប្អូនបងប្អូនមើលឲ្យច្បាស់ថាចេញទៅពីខាងជាងយើងអត់បងប្អូនបាទជាងខាងយើងគឺដែកក្រាស់ក្រាស់បែបនេះបងប្អូនបាទប្រយ័ត្នច្រឡំណាបងប្អូនឃើញតែពណ៌ដូចគ្នាតែអត់មានគុណភាពដូចគ្នាណាបងប្អូនបាទប្រយ័ត្នឲ្យមែនទេបងប្អូនបាទហើយឃើញពណ៌នេះឃើញពណ៌កញ្ចែបែបនេះខ្ញុំគិតថាគុណភាពដូចគ្នាបងប្អូនមើលច្បាស់ថាចេញទៅពីខាងជាងយើងឬក៏អត់អញ្ចឹងណាបងប្អូនបាទបងប្អូនដែលចង់បានក្បាលបូមទឹកដែកក្រាស់ក្រាស់បែបនេះបងប្អូនធានាជូនថាដែកក្រាស់ក្រាស់បងប្អូនអាចតាក់ទងខាងជាងយើងបានបាទទីតាំងនៅខាងភូមិតាឡំចុងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបាទអែមបែបនេះបងប្អូនបាទមើល